ញ៉ាំឲ្យលឿនទៅចៅបាទលោកយាយស្អីគេហ្នឹងកាត់អីអូនអងឯងមើលទៅកុំឲ្យថាអូនចេះតែនិយាយមានទាំងស្មៅនឹងជាប់បន្លាយទៀតឲ្យម៉ែសុំទូម៉ែភ្នែកងងឹតមិនបានពាក់វ៉ែនតាមើលមិនសូវច្បាស់ម៉ែមិនបាច់រាយរាប់អីច្រើនទៀតទេរាល់ថ្ងៃហ្នឹងគិតថាការងារទាំងនេះធ្ងន់ធ្ងរណាស់មែនទេបានហើយឈប់និយាយទៅបងបងមានខែងខ្សែដៃរបស់អូនទុកលើតុសំអាងនេះទេបងមិននឹងដឹងហើយមិនទុកប្រហែសម្លេះអូនប្រហែសហីចាប់ហើយទុកនៅក្នុងផ្ទះសោះចេះបាត់ទៅកើនអូននិយាយបែបនេះគិតថានរណាលួចនៅសួរបានទៀតមិនមិនគិតទេកូនប្រុសយើងទៅសាលារៀនពេញមួយថ្ងៃយើងពីរនាក់រវល់ការងារក្រៅអស់ហើយមានអ្នកណាទៀតកុំចេះតែនិយាយដើររកឲ្យច្បាស់សិនទៅក្រែងភ្លេចឬច្រឡំដៃទុកនៅកន្លែងណាមានអ្នកក្រៃណាមកយកក្រៅពីអ្នកក្នុងផ្ទះយើងនោះទៅរកនៅណាទៅលោកអើយបាត់អស់ទៅហើយខ្ញុំខំសន្សំកន្លះឆ្នាំតម្រាំទិញបានមកពីប្អូនប្រុសរបស់បងនឹងយើងសន្យាគ្នាហើយថាត្រូវឲ្យម៉ែតនៅជាមួយម្នាក់មួយខែឥឡូវហួស3ថ្ងៃហើយមិនមិនឃើញមកទទួលម៉ែអញ្ចឹងបងជាបងប្រុសគេត្រូវប្រាប់គេឲ្យធ្វើតាមសន្យាបានហើយអស់ពីមួយរឿងចូលមួយរឿងផ្ទះនេះពិតជាស្មុគស្មាញមែនវាព្រោះតែអញ្ចេះព្រោះតែអញ្ចោះដីសម្លាញ់អូនមិនចង់រស់នៅលើភពផែនដីនេះទៀតទេអូនចង់ទៅរស់នៅជាមួយបងខ្ញុំនៅឯណាអញ្ចេះលោកអើយមីងដឹងខ្លួនវិញហើយខ្ញុំបារម្ភណាស់កាលពី2ថ្ងៃមុនមីងលោតទឹកពីលើស្ពានសំណាងណាស់ដែលខ្ញុំនៅស្ទួយត្រីក្បែរនោះមិនមិនទុកឲ្យមីងស្លាប់តែម្ដងទៅមីងមិនដឹងរស់ដើម្បីអីទៀតទេហាក់ដូចជាមីងមានរឿងក្នុងចិត្តមីងអាចចែករំលែកជាមួយក្មួយបានទេនិយាយឲ្យអស់គេទៅចោះមីងមានកូនប្រុស2នាក់តែពួកគេមិនដាល់ខ្វល់ខ្វាយនិងស្ម័គ្រចិត្តចិញ្ចឹមមើលថែមីងទេគឺគេរញដាក់គ្នាពួកគេទុកមីងដូចជាខ្ញុំអំរើអញ្ចឹងគ្រាន់តែគិតដល់ក៏ឆ្អែតចិត្តដែរជីវិតរបស់មីងរស់ពិបាកជាងស្លាប់ទៅទៀតលោកអើយហេតុម្ដេចបានជាពួកគេរមិលគួនម្ដាយបែបនេះក្មួយវិញកំព្រាឪពុកម្ដាយតាំងពីតូចហើយតែងតែប្រាថ្នាចង់បានពួកគាត់នៅក្បែរបើអញ្ចឹងសូមមីងស្នាក់នៅជាមួយគ្រួសារក្មួយតែម្ដងទៅក្មួយនឹងមើលថែដោយម្ដាយបង្កើតអញ្ចឹងម៉ែម៉ែពិសាថ្នាំបើកម្លាំងដែលកូនទិញឲ្យឬនៅនៅទេកូនតែមិនអីទេម៉ែចាស់ហើយមិនបាច់ទិញថ្នាំអីបើទៀតទេណាកូនកូនទុកញ៉ាំខ្លួនឯងចុះព្រោះកូនត្រូវធ្វើការងារច្រើនណាស់ទេម៉ែម៉ែពិសាចុះចាំអស់កូននឹងទិញថែមទៀតឃើញទេតាំងពីមានម៉ែមកម៉ែបានជួយកូនបានច្រើនណាស់សូម្បីតែផ្ទះក៏មើលទៅស្រឡះស្រឡំដែរម៉ែអត់បានធ្វើអីច្រើនណាស់ណាទេម៉ែកុំនិយាយអញ្ចឹងតាំងពីមានម៉ែមកយើងកាន់តែរីករាយជាងមុនម៉ែបានជួយសម្រាលការងារកូនកូនច្រើនណាស់ទាំងការងារផ្ទះនិងថែទាំចៅជាដើមកូនមានពេលវេលាច្រើនសម្រាប់ធ្វើការងារនៅខាងក្រៅនឹងហើយផ្ទះនឹងហើយម៉ែពិសាត្រីទៅដល់រដូវនេះសាច់វាផ្អែមឆ្ងាញ់ណាស់កូនញ៉ាំដែរទៅកុំចេះតែឲ្យម៉ែទាំងអស់នោះកូនបានអីញ៉ាំជំរាបសួរម៉ែម៉ែមិននៅផ្ទះនេះទៅវិញមានដឹងទេថាកូនបារម្ភដើររកសឹងគ្រប់ទីកន្លែងម៉ែសុំម៉ែត្រឡប់ទៅនៅជាមួយកូនកូនវិញទៅមករយៈនេះកូនពិបាកក្នុងការមើលថែផ្ទះនឹងកូនកូនណាស់ហើយអ្នកចិត្តខាងបានតែដៀលកូនជាខ្លាំងឯងរកច្រឡំមនុស្សហើយយើងមិនដែលស្គាល់ពួកឯងទេយើងមានកូនតែម្នាក់គត់
គឺគេកំពុងអង្គុយនៅខាងមុខពួកឯងនេះហើយនេះជាប្រពន្ធនិងកូនស្រីរបស់គេម៉ែមិននិយាយអញ្ចឹងទៅកើតខ្ញុំជាកូនប្រុសម៉ែបង្កើតណាយើងប្រាប់ហើយថាឯងច្រឡំមនុស្សហើយចេញទៅយើងត្រូវការពេលវេលាសម្រាប់ញ៉ាំបាយជាមួយគ្រួសារយើងតោះញ៉ាំទៅកូនកូនញ៉ាំទៅចៅញ៉ាំឲ្យច្រើនច្រើនណាឆាប់ធំលូតលាស់មានប្រាជ្ញាវៀងវៃហើយពេលម៉ែឪចាស់ទៅមើលថែឲ្យបានល្អណាចៅពួកគេស្រឡាញ់ចៅឯងណាបើអ្នកមិនឲ្យតម្លៃនឹងដឹងគុណចំពោះឪពុកម្ដាយនោះទេចូលគុំស្ដាយស្រណោះនៅពេលដែលបាត់បង់ពួកគាត់ចូលស្រឡាញ់នឹងថែរក្សាមនុស្សជាទីស្រឡាញ់របស់អ្នកគ្រប់វិនាទី